ថ្ងៃនេះជីវធម៌របស់ខ្លួនថ្ងៃទី15ខែ6ឆ្នាំ2020ព្រះជាបរិទ្ធម្នាក់គាត់បានជួបតាទឿនៅស្រែប៉ះពុះថ្លាន់គាត់ក៏បានយកមុខកន្លែងស្នាក់ការអូផាលដើម្បីយកមុខដោះលែងនៅក្នុងព្រៃដែនជម្រកសត្វព្រៃសង្គ្រោះរង្វាន់ជីវរដ្ឋម្នាក់គាត់ល្អណាស់គាត់ឃើញគាត់ស្រឡាញ់សត្វដូច្នេះគាត់ក៏យកមុខលែងជាមួយនឹងត្រីវិសិនរៈស្នាក់ការអូផាលនេះជាសត្វពុះកាចណាស់តោសូមឈ្មោះនេះឯងរយណារត់សូមទៅអុយមានសេចក្តីសុខសូមទៅមកសុខទេឈូអោះច្រឡំនេះអេខ្មោះឈូអើយតោតោសូមទៅមានសេចក្តីសុខសូមឲ្យផុតពីមនុស្សយីយីចូលព្រៃចូលរួនតាណាបានសេចក្តីសុខទៅ